วางไปแล้วคือยังคิดอ่ะ នេះជាវីដេអូថ្ងៃទី4មេសាគឺវាអត់ឈប់ទេវារំត្រូលអញ្ចឹងឯងវាបានឈប់ទេណាបងប្អូនវាបានឈប់ទេកុំឃើញស្ងាត់ហ្នឹងគឺថាវាឈប់ណាវាបានឈប់ទេ This is the video that Thai military did on 4 February 2026. They didn't stop it. Inside ceasefire agreement, what did they say? Both sides cannot do any action at the border, at the problem area, but Thai didn't. They broke it. They built it. Inside this video, it just happened every day by Thai military. It's the wrong action behind of Thai news on media, okay? នេះគឺជាវីដេអូរបស់ចងសៀមគឺអត់បានឈប់ទេណាបងប្អូនតែខ្ញុំឃើញបងប្អូនមួយចំនួនដូចជាគាត់អត់សូវចាប់អារម្មណ៍រឿងបញ្ហាព្រំដែនអីទេមានអារម្មណ៍ថាស្ងាត់តែស្ងាត់ទៅតែសម្រាប់ខ្ញុំខ្ញុំអត់ដែលបានស្ងាត់ទេមានព័ត៌មានខ្លះខ្ញុំយកប្រែយកមកឲ្យនឹងឲ្យលឺដែរទៅអឹមគឺថាស្រុកវាចេញព័ត៌មានរាល់ថ្ងៃមួយថ្ងៃចង់100ព័ត៌មានយកតែពីទាហានខ្មែរហ្នឹងឯងយកតែពីវីដេអូទាហានខ្មែរទៅធ្វើហើយចោទប្រកាន់ឯងទៀតថាទាហាននេះខ្មែរនេះស្ដាប្រឆេះចង់ឲ្យមានសង្គ្រាមលើកទី3ពួកអធិទៀមបើចុយម្រាយម៉ែវាឃើញហើយគឺថា។